អស់គ្នាតោះមានលុយ4300វ៉ុនតើទិញឲ្យបានខ្លះណតោះយើងឥឡូវយើងទៅទាំងអស់គ្នាចេញមកហើយតោះជាដំបូងនេះគឺយើងទៅម៉ាតមុននេះទៅម៉ាតមុនដើម្បីទិញអីអីយើងមកហូបអីចឹងតែអាហ្នឹងទិញមកខ្ញុំមិនបានហូបទេខ្ញុំទុករហូតហ្នឹងទុកពេលទៅផ្ទះហើយចាំបាត់ចូលសិនមកប៊ីបុកទៀត OK យ៉ាចូលទៅចាចូលទៅទិញខ្ញុំទិញតែមួយមុខទេខ្ញុំគ្មានទិញច្រើនទេចាំមើលនេះខ្ញុំទិញអាទី1គេហ្នឹងណាទិញតែប៉ុណ្្នឹងទេហើយស្អែកខ្ញុំនឹងចេញវីដេអូអឺធ្វើធ្វើវីដេអូហូបអីម្ដងទៀតស្អែកចាំខ្ញុំនឹងដើររកដើររកកន្លែងណាដែលគេលក់របស់ហូបឲ្យច្រើន OK ឥឡូវយើងទៅមុខទៀតបាត់ចូលមកបងបងបាត់ចូលទៅកន្លែងផ្លូវចូលសាលារៀនហ្នឹងហើយបាត់ចូលមកតង់ទៀតអូយបុកគ្នាទៀតបាត់បងបងបាត់ចូលម្ដងទៀតមកហើយបាត់ចូលកន្លែងផ្ទះនេះមកឃើញគេលក់របស់ញ៉ាំហើយបាត់ចូលទៅ OK ចូលទៅបងបងសាកបានណាបងណាគេអត់តាន់ចូលអាចសាកចូលហូបបានតោះឥឡូវយើងចូលទៅញ៉ាំទាំងអស់គ្នាចូលហើយតោះខ្ញុំអង្គុយតុកនៅចិត្តអ្នកលក់ដោយឃើញគេឲ្យមើលរៀងមួយហ្នឹងណាចាឥឡូវយើងមកធ្វើទាំងអស់គ្នាមើលទៅមើលតាមហ្នឹងទៅបងបងទាំងអស់គ្នាឥឡូវយើងអង្គុយតុកមក OK ឈប់រើសមួយសិន OK ខ្ញុំជ្រើសយកអើយស្អីគេបងប្អូនផ្លេចបាត់ហើយចាំជិះមិនប្រាប់ផងផ្លេចរហូតបដ ாய் OK លោយើងហូបបាន2មុខហ្នឹងណាយើងទិញបាន2មុខហើយចាតទិញបាន2មុខហើយហើយយើងទៅមុខទៀតទៅរកកន្លែងទិញទៀតអីចឹងណាតបាន2មុខណាបងបងខ្វះមួយមុខទៀត OK អឺខ្វះច្រើនមុខទៀតណាលុយណាសល់អូតែ3000វ៉ុនទេ OK ទៅមក OK យើងទៅមុខទៀតទៅប្រយ័ត្នចូលបន្លាយហើយយើងបត់ចូលកន្លែងផ្លូវខាងនេះមកចាឃើញកន្លែងគេលក់ឲ្យមួយទៀតហើយបត់ខាងស្ដាំដៃស្ដាំអ៊ុយញ៉ៃញ៉ៃមែនបាត់ទៅស្ដាំដៃហ្មងបងបាត់ទៅស្ដាំដៃខាងខ្ញុំប្រាប់នឹងមកឃើញតុគេហើយយើងចុះឃើញអត់ខ្ញុំមិនចេះចុះតាមជំរឿទេចាហ่ะឃើញកន្លែងគាត់លក់សាច់អាំងអ៊ូតំណងណាស់អូលក់សាច់អាំងស្អីលក់ម្ហូបតំណងណាបងឲ្យខ្ញុំត្រង់ទៅជិះឲ្យគាត់ញ៉ាំនេះឃើញមួយតែ300ទេមួយតែ300វ៉ុនណាបងអាចមកសាកកន្លែងគាត់បានអុយជិះញ៉ៃញ៉ៃម៉េះតោះយើងទៅវិញ OK យើងទៅយើងទៅទៀត OK បាត់ទៅបាត់បាត់ទៅខាងហ្នឹងបងបងហើយយើងបាត់ទៅខាងស្ដាំដៃទៀតខាងស្ដាំដៃនៅចិត្តកន្លែងផ្ទះអូយើងហ្នឹងមកបងឃើញកន្លែងនេះមួយហើយកន្លែងនេះយើងហូបបាន3មុខណាមិញនេះហាងគេហ្នឹងមកបងចូលទៅមកយើងហូបបាន3មុខហើយចាំមើលនៅសមបានមុខទៀត OK ចុះទៅហាក់ដូចជាអស់ហើយបងបងដូចជាអស់ហើយខ្ញុំហូបតែប៉ុណ្្នឹងឯងព្រោះខ្លាចវីដេអូវែងហ៎ចូលទៅអានេះខ្ញុំ scroll មើលកន្លែងអង្គុយហ្នឹងណាថាមុនដំបូងថាអង្គុយក្រៅប៉ុន្តែខ្ជិលចូលទៅក្នុងទៅ OK អង្គុយហើយខ្ញុំថតអឺអីគេទៅមិញអូបាយអីស្អីអូបកមិនបបក៏បាយដែរណាបងបងមកខ្ញុំភ្លេចមើលតម្លៃបាត់ហើយ OK យើងហូបហូបវាហើយអស់ទឹកលុយមកកុំចោលណាស្ដាយ OK បាន OK យើងនេះមក តោះយើងដើរទៅកន្លែងឡានយើងហើយចាំយើងទៅទៀតហើយហ្នឹងហើយខ្ញុំមានតំណងប្រាប់បងបងណាស្អែកនេះគឺខ្ញុំចេញរឿងហើយញ៉ាំហ្នឹងខ្ញុំថាចេញប្រាប់បងបងថាចេញរឿងប៉ុន្តែអូឧស្សាហ៍តែខ្ញុំបញ្ញាតាមបាយទៅរៀនចឹងហើយខ្ញុំបាននេះទៅចឹងហើយបងបងត្រូវមើលសិនណាOK តើយើងទៅទៅវីដេអូហ្នឹងគឺខ្ញុំទៅផ្ទះហើយព្រោះអត់មានអីហូបទៀតហងខ្ញុំរកឃើញតែប៉ុណ្្នឹងឯងចាំជួយរកឲ្យផងជួយ comment ប្រាប់ផងខ្ញុំនឹងទៅទៅរកកន្លែងហ្នឹងណាហើយលុយយើងចាយអស់ច្រើនដែរនៅសល់តា2000វ៉ុនទេចឹងហើយបងបងកុំភ្លេចជួយឲ្យបេះឲ្យបេះដូងមេដៃផងមើលឡើង200អ្នកជាងឲ្យមេដៃតែមួយវីដេអូមុនឥឡូវជួយឲ្យមេដៃខ្ញុំមួយទៅហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯណាbye bye បងប្អូនអរគ្នា។